្រាំងក្តៅខ្លាំងថ្ងៃលិចងងឹតចិត្តនឹកស្រណោះអើប្រុសថ្លាំថ្លៃអូនអើយអូនពិតជានឹកបងណាស់ទឹកហូរក្រំស្ពាន​ស្ពាននៅលើទឹកយប់ថ្ងៃល្ងាចព្រឹកទឹកនៅតែក្រំស្ពានដដែលដដែលអើវ៉ាវ៉ាមកកាត់អីសេះខ្លាំងម្លេះមើលលោកតាម្ចាស់ព្រៃមិនអីព្រៃឥឡូវអស់តែកន្លែងកាប់កន្លែងអត់កាប់នៅតែដដែលលោកតាម្ចាស់ព្រៃកុំសំងំសុខតែឯងពេកថ្មអញ្ចឹងហ្នឹងធ្វើម៉េចជួយលោកម្ចាស់កើតទៅអាភ្លើថ្មមែនតែមានវិញ្ញាណអាភ្លើមានវិញ្ញាណមែនតែវាជាថ្មមួយទឹកបាននេះមកអក្រក់ហើយធ្វើម៉េចក៏មិនឆ្នាំបងឯងណាហើយទោះបីជាបងឯងមិនធ្វើក៏វាអក្រក់ដែរចង់ឆ្លាញ់គេទៅអីចោះយកគេទៅអីចោះដើម្បីភ្ជាប់ពូជមុខអក្រក់ឯងបានអីមកវិញកាប់មិនថយពូជមុខអក្រក់ពូជមនុស្សទោះខ្ពស់ទាបកាត់តាមភាពត្រកូលផៅអាក្រក់ល្អសខ្មៅកាត់កូនចៅដូចដូនតាត្រឡងនាំគ្នាពិសាបាយទៅហើយរុយបបបដល់មកតែធ្ងន់ណាស់ឡែកទូសាឡងយើទៅបគីឯងខ្ញុំអត់ចំណូលទេតាំងពីដើមមកព្រោះរាល់ថ្ងៃនៅផ្ទះធូបបង្កងមួយថ្ងៃ5គីឡូមួយថ្ងៃ5គីឡូម៉ែអាយមកងូតទឹកវិញទៀតឯងមកពីម៉ែវាមិនចេះងូតទឹកការឈប់ការផលិតស្អីគេហ្នឹងណាអ្នកមូតទឹកក្នុងពីងចាក់ម្ដងតែម្ដងតែតិចស្រួលសឹងអីពូជអញតែអញ្ចឹងរឿងពូជខ្ញុំអញ្ចឹងយីរីមកទៅចូលជួមុខត្រង់បោះជើងទៅមុខដល់គ្នាវិញបាយជូនពោថ្ងៃគូកំដៅជើងបងអាចខុបឆ្នាំដែរឈប់មកតាក់តងជាមួយនឹងកូនយើងទៀតអូចាប់បាត់ហើយហើយគូតសូត្រស្អាតគូតឲ្យដូចស្វាចាប់អីនេះគូចអញតាចឹងខ្ចាល់បាក់ដីហើយខែប្រាំងក្តៅខ្លាំងថ្ងៃលិចងងឹតចិត្តនឹកស្រណោះ